្ញុំមានដំណឹងល្អចង់ជម្រាបលោកម្ចាស់ពិតមែនទេខ្ញុំចង់ដឹងដល់ហើយថាតើបងប្រុសអ្នកមីងទី4នោះស្វាគមន៍អ្នកមីងទី2យ៉ាងម៉េចទៅអ្នកមីងអ្នកស្រីទី2អ្នកស្រីទី3អូនស្រីរបស់ខ្ញុំមិនត្រូវការវត្តមានពួកអ្នកស្រីនេះទេលោកពូលោកពូនឹងបែងចែកទ្រព្យសម្បត្តិមួយចំនួនទៅឲ្យអ្នកទាំងពីរល្មមអាចរស់នៅស្រួលអស់មួយជីវិតចង់ឲ្យពួកខ្ញុំចាក់ចាញ់ហ៎ព្រោះអ្វីដែលខ្ញុំចង់បាត់បំផុតនោះគឺភូមិមកគ្រឹះនេះទាំងមូលតែម្ដងកុំលេងជាមួយម្លាខ្ញុំឲ្យសោះអ្នកបងទី1រឿងរាជនីភូមិមកគ្រឹះខ្សែជូនទស្សនាយរៀងរាល់ថ្ងៃច័ន្ទអង្គារពុទ្ធលើកញ្ចក់ទូរទស្សន៍ហងមាស HD TV